ក្រុមការងារមន្ទីររៀបចំដែនដីនគរូបនីយកម្មសំណង់និងសូរិយោដីជារាជធានីភ្នំពេញសហការជាមួយនឹងអាជ្ញាធរមូលដ្ឋាននិងអ្នកពាក់ព័ន្ធជាច្រើនអ្នកទៀតដើម្បីចុះទៅវាស់វែងនិងស្រង់បញ្ជីឈ្មោះរបស់ប្រជាពលរដ្ឋដែលស្នាក់នៅលើសំណង់អគារបរិយាកលាទាំងនោះដើម្បីប្រមូលយកទិន្នន័យច្បាស់លាស់សម្រាប់រៀបចំនៅបានកម្មសិទ្ធិជូននៅក្នុងរយៈពេលខាងមុខនេះបតាមន្ត្រីនៃមន្ទីររៀបចំដែនដីនគរូបនីយកម្មសំណង់និងសូរិយោដីបានឲ្យដឹងថាយុទ្ធនាការស្រង់បញ្ជីឈ្មោះនេះប្រព្រឹត្តទៅរយៈពេល3ថ្ងៃគិតចាប់ពីថ្ងៃទី1ខែកុម្ភៈនេះរហូតដល់ថ្ងៃទី3ខែកុម្ភៈឆ្នាំ2023ដើម្បីបញ្ចប់ការស្រង់បញ្ជីឈ្មោះនិងប្រមូលទិន្នន័យទាំងនេះបញ្ជូនទៅរដ្ឋបាលរាជធានីភ្នំពេញដើម្បីរៀបចំក្រដាសបានសម្រាប់ផ្ដល់ជូនបងប្អូនប្រជាពលរដ្ឋនៅពេលដល់ខ្លីខាងមុខនេះអ្នកស្រីជាសូរិយាកំពុងរស់នៅជាន់ទី6នៃអគារសេបានបង្ហាញក្តីរំភើបថាលោកស្រីពិតជាមិននឹកស្មានដល់ថាថ្ងៃនេះមានភពសំណាងទទួលបានប័ណ្ណកម្មសិទ្ធិដោយប្រជាពលរដ្ឋទូទៅនោះទេអ្វីដែលធ្វើឲ្យលោកស្រីរីករាយបំផុតគឺសម្ដេចប្រមុខរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់តាមរយៈរដ្ឋបាលរាជធានីភ្នំពេញគិតគូរដល់សុខទុក្ខដោយផ្ដល់ភាពកក់ក្ដៅដល់អ្នករស់នៅសំណង់បរិយាកលាទាំងអស់ក្នុងនាមប្រជាពលរដ្ឋម្នាក់ដែលរស់នៅក្នុងសំណង់អគារបរិយាកលាសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានឹងឯកឧត្តមឃួងស្រេងអភិបាលរាជធានីភ្នំពេញនឹងថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ដែលបានយកចិត្តទុកដាក់កិត្តគូផ្ដល់ជូននៅបានកម្មសិទ្ធិដល់យើងខ្ញុំទាំងអស់គ្នានាពេលនេះលោកហយហ៊ុននិងលោកស្រីលោកលុនច័ន្ទថាវរីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះសំណាក់តេជោចំពោះការផ្ដល់បានកម្មសិទ្ធិផ្ដល់ខ្លួនសម្រាប់គ្រប់គ្រងលើផ្ទះសម្បែងដែលផ្ដល់ភាពកក់ក្ដៅបំផុតនិងមានឱកាសបានយកប្លង់ផ្ទះទៅប្រើប្រាស់ជាប្រយោជន៍សម្រាប់ការរស់នៅប្រចាំថ្ងៃផងដែរគូបញ្ជាក់ថាតំបន់បរិយាកលាមានចំនួន8អគារដែលមានប្រជាពលរដ្ឋសរុបចំនួន1392គ្រួសារកំពុងរស់នៅដែលមិនទាន់ទទួលបានកម្មសិទ្ធិលំនៅឋាននៅឡើយតែពេលនេះរាជរដ្ឋាភិបាលកំពុងចោះវាស់វែងប្រមូលទិន្នន័យជាក់ស្ដែងដើម្បីធ្វើបានកម្មសិទ្ធិស្របច្បាប់ជូនប្រជាពលរដ្ឋដែលអាចយកទៅប្រើប្រាស់បានតាមតម្រូវការជាក់ស្ដែងរៀងៗខ្លួន